ាស់មិនសមនឹងរស់នៅក្នុងលោកនេះតទៅទៀតនោះទេសូមព្រះអង្គមេត្តាប្រែជីវិតខ្ញុំម្ចាស់ដើម្បីដោះដូននឹងជីវិតរបស់កូនខ្ញុំម្ចាស់តែជាតិក្រោយខ្ញុំម្ចាស់នឹងធ្វើគ្រប់យ៉ាងដើម្បីតបស្នងសងគុណព្រះអង្គពេលលើសំឡេងក្មេងដឹងហោខ្យល់យើងរំលឹកការចងចាំទាំងអស់មកវិញថាអ្នកមានចូលក្នុងវាំងដោយរបៀបណាយើងបង្រៀនក្បាច់គុណនាងយូរប៉ុណ្ណាយើងលើកតម្កើងនាងយ៉ាងណានាងតែងតែគោរពយើងកោតខ្លាចយើងដាក់ខ្លួនបម្រើយើងនាងមិនដែលហ៊ានជំទាស់ចិត្តយើងទេតែនាងក៏មិនដែលស្រឡាញ់យើងពិតដែរដបងឡើយគឺយើងមិនដឹងប៉ុន្តែពេលដែលយើងឃើញកាយវិការនេះចំពោះប្អូនស៊ូនៅថ្ងៃនោះយើងក៏យល់បានថានៅពេលដែលមនុស្សស្រីស្រឡាញ់ប្រុសអស់ពីបេះដូងនាងនឹងមើលគេក្នុងលក្ខណៈបែបនោះកសែភ្នែកបែបនោះរបស់នាងធ្វើឲ្យយើងបារម្ភនិងខ្វល់ខ្វាយជាច្រើនឆ្នាំមកហើយពេលនេះនាងប្រាកដកសែភ្នែកបែបនោះទៀតហើយនាងខូចចិត្តដោយសារអ្នកផ្សេងម្ដងទៀតប៉ុន្តែលើកនេះមិនមែនដើម្បីមនុស្សដែលនាងស្រឡាញ់ទេគឺដើម្បីកូនប្រុសនាងកូនដែលកើតពីបុរសដែលនាងស្រឡាញ់ក្នុងលោកនេះមនុស្សប្រុសដែលទទួលការមើលគេបែបនេះគឺស័ក្តិសមនឹងធ្វើជាអ្នកគ្រប់គេទេសក់នាងកើតអីនឹងស្រ័យជៀបចោលខ្ញុំម្ចាស់តែខ្ញុំម្ចាស់ចង់អរគុណកូនប្រុសម៉ែមិនអាចការពារកូនបានតែម៉ែអាចធ្វើកូនលែងឈឺចាំកូនដេកតែដេកឲ្យស្រួលតែកូនសម្លាញ់ម៉ែពេលដែលកូនដេកលក់កូននឹងលែងឈឺចាប់ទៀតហើយថ្ងៃណាមួយខ្ញុំម្ចាស់នឹងចាក់កំបិតនេះចូលក្នុងបេះដូងរបស់ទ្រង់ទ្រង់បានឲ្យកងដៃនេះពេលដែលខ្ញុំម្ចាស់ចូលមកក្នុងរាជវាំងថ្ងៃណាដែលត្រង់បានឃើញកងដៃនេះកំបិតនេះក៏នៅទីនោះដែរនេះជាកងដៃដែលយើងរង់ចាំអស់10ឆ្នាំមកហើយ
ថ្ងៃនេះយើងបានរកវាឃើញហើយគ្រូអ៊ំគ្រូអ៊ំអត់បានធ្វើបាបក្មេងនោះទេម្យ៉ាងទៀតនាងជាអ្នកសម្លាប់កូនខ្លួនឯងពាក់ព័ន្ធស្អីជាមួយគ្រូអ៊ំម្យ៉ាងទៀតនាងបានដាក់ឆ្នាំគ្រូអ៊ំទោះកាលនោះនាងមានការឈឺចាប់តែគ្រប់យ៉ាងត្រូវសងអស់ហើយចុះតែចឹងព្រមកំចាត់នាងតែបានខ្ញុំមិនឲ្យនាងរំខានគ្រូអ៊ំទៀតទេមិនបានទេលោកគ្រូលោកគ្រូមានរបស់ផ្សេងទៀតមកពីជើងភ្នំដល់បានទីហៅជាគូហៅជាគូទីបំផុតគ្រប់យ៉ាងក្រន់តែជាសបិនតែប៉ុណ្ណោះបន្ទាប់ពីថ្ងៃនោះយើងគិតអស់3យប់3ថ្ងៃមិនហូបមិនដេកទីបំផុតយើងទទួលបានការបំភ្លឺយើងផ្ទេររាជបល្ល័ង្កឲ្យទៅបុត្រច្បងរបស់យើងហើយយើងបូជាព្រះសង្ឃមនុស្សស្មានចាស់ថាខ្ញុំខ្លាចតែជាអាវុធរបស់មនុស្សស្រីខុសខៃនោះអេព្រះតេជាមិនក៏គំនូររបស់ឲ្យយ៉ាងហ្វឹងនៅជាមួយយើងទៅវិញគំនូរនោះបាននេះថ្មីទៅសាច់រឿងសម្រាប់ព័ត៌មានកំនូននេះកើតឡើងនៅឯកូស៊ីណាកាក្នុងប្រទេសឥណ្ឌាឯនោះមានស្ដេចមួយអង្គព្រះនាម CB ដែលជៀសវាងមិនសរសើរពីការឈឺចាប់របស់ព្រះពុទ្ធថ្ងៃមួយមានសត្វស្ទៀងដេញតាមសត្វព្រាបព្រាបហើរទៅនៅក្នុងដៃរបស់ស្ដេចស៊ីបៃញ័រញាក់ដោយការភិតភ័យសត្វស្ទៀងចង់ឲ្យស្ដេចប្រគល់ព្រាបមកវិញវាចាថាលោកបានជួយព្រាបនោះទៅហើយតែខ្ញុំអត់ឃ្លានស្លាប់ទៅវិញស្ដេចគិតថាជួយមួយចោលមួយគឺវាខុសនឹងគោលការណ៍ទៅហើយហេតុនេះទ្រង់ទាញកបិតជាសាច់ខ្លួនឯងឲ្យទៅសត្វស្ទៀងចំជាភាពក្លាហានមិនដែលឃើញមែនគ្រូអង្គនាងគ្រាន់តែបារម្ភថាគ្រូអង្គជាបារបរខ្ញុំប៉ុណ្ណោះដូច្នេះតើបនាងប្រាកំនូននេះមកជំរុញចិត្តគ្រូអង្គពុតជាអញ្ចឹងមែនហើយកាលពីនាងចេញពីដាលីកាលនោះនាងទៅដូចទៅចិត្តនាងច្បាស់ជាស្វែងរកអ្នកគុណនិយមដើម្បីរៀនក្បាច់គុណដើម្បីមកសងសឹកមិនខានហើយនេះហើយទើបនាងជួបនឹងអូយ៉ាងផឹងពេលដែលអូយ៉ាងផឹងដឹងពីបំណងរបស់នាងគេជាមួយនាងរៀបចំគម្រោងហើយគូគំនូរនេះឲ្យនាងការសរសេរត្រូវស្គាល់យ៉ាងទូលំទូលាយនៅភាគខាងលិចហើយអូយ៉ាងផុងក៏មកភាគខាងលិចគេប្រកាសជាបានដឹងរឿងអស់ទាំងនេះអញ្ចឹងអូយ៉ាងផុងបោកអ៊ីងគូហើយអ៊ីងគូប្រើខ្ញុំនេះមិនហាមថាល្បិចថោកទាបរបស់មនុស្សប្រើសម្រាប់ម្នាក់ទៀតទេគ្រូអ៊ំខ្ញុំដឹងហើយនាងនៅបារម្ភពីរឿងខ្លះដែលសំខាន់ជាងការសម្រាប់គ្រូអ៊ំទៀតអឺរឿងស្អីទៅ
ការចាស់ចិត្តក្មេងចាំតាក់ពុកខ្ញុំនៅកោះកាប៉េះនាងចង់ទៅជួយគាត់អញ្ចឹងហើយតាប់នាងខំប្រឹងរៀនក្បួនឈើមិនតែនាងមិនដឹងថាទោះជារៀន100ឆ្នាំទៀតក៏មិនអាចទប់ទល់ពុកខ្ញុំបានដែរក្រៅមកនាងឃើញខ្ញុំរបួសហេតុដូច្នេះបានហើយបានហើយដោះស្រាយម្ដងឲ្យចប់គ្រប់យ៉ាងនឹងព្រមគ្នាថ្ងៃនេះបំណងនាងបានសម្រេចហើយដូច្នេះទទួលអ្នកមនាងលាវអត់ទេទទួលយិញគូឲ្យបានល្អទៅកុំនិយាយពាក្យដើមមិនគួរសមដាក់នាងឲ្យសោះណាលោកគ្រូពួកឯងនៅជាមួយយើងច្រើនឆ្នាំពួកឯងមិនដឹងចិត្តយើងទៀតអីយើងចង់សុំអ្នកទាំងពីរនៅរឿងមួយសុំនិយាយមកចោះខ្ញុំនឹងធ្វើតាមល្អចាកចេញពីទីនេះទៅក្នុងជាតិនេះយើងមិនគប្បីនឹងនាងថ្ងៃក្រោយបើនាងជួបការលំបាកឬគ្រោះថ្នាក់នោះសូមអ្នកទាំងពីរជួយនាងតាមដែលអាចជំនួសយើងផងទៅបើពួកឯងចង់ជួយឲ្យនាងបានជួបជុំជាមួយប្អូនស៊ូយើងនឹងដឹងគុណខ្លាំងមែនទែនគ្រូអង្គសំណើរបស់យើងនឹងពិបាកនឹងយល់ព្រមខ្លាំងណាស់មែនទេគេបាទគ្រូអង្គនិយាយអញ្ចឹងទៅហើយពួកខ្ញុំគ្រប់តាមចុះគ្រូអង្គល្អអ្នកទៅពីមិនចាំបាច់ជួបនឹងយីងគូទេចេញតាមក្រោយភ្នំចុះប៉ុន្តែពួកខ្ញុំលេហើយលោកគ្រូអង្គបងជិញតែហេតុអីក៏ឯងមកវិញឯងមានភាពសប្បុរសធម៌នៅស្មោះត្រង់ថ្ងៃក្រោយប្រកាសជាអាចសម្រាប់កិច្ចការហើយយើងគួរទៅពឹងពាក់យីងគូនឹងឯងក្រុមគ្នាឆាប់សិនខ្ញុំគ្មានបំណងអាក្រក់ទេគ្មានបំណងអាក្រក់ទេលែងលោកគ្រូនិងគ្រូពូយើងភ្លាមខ្ញុំមានវិធីដើម្បីជួយដោះលោកគ្រូអំសង្ឃឹមថាអ្នកមិនរៀងលឿនបដូរចិត្តហើយយល់ថារឿងនេះមិនអាចបន្ទោសលោកគ្រូនោះទេសង្ឃឹមថានាងបិទឈប់មុននឹងយឺតពេលហើយមិនមកម្ដងទៀតទេអ្នកមិនរៀងលឿនជាមនុស្សវៀងវៃនេះប្រកាសជាមានផែនការមិនខាននាងកាន់តែឆាប់មកយើងកាន់តែឆាប់ដោះស្រាយបានយើងត្រូវតែបិទឈប់រឿងនេះមិនឲ្យមានមហន្តរាយនោះទេនាងថាមកតែមកមិនទាន់អត់បានការមែនទេបងនាងមកកាន់តែយឺតគ្រោះកាន់តែខ្លាំងហើយបញ្ហានេះកាន់តែពិបាកដោះស្រាយមកហើយ
សូមគោរពអ្នកម្នាងអ្នកម្នាងស្អីទៅអ្នកម្នាងលាវស្លាប់បាត់ហើយយើងគឺអ៊ីងគូមន្ត្រីមេតបនិងមេបញ្ជាការរាជអង្គរៈអញ្ចឹងគឺនៅទីនេះទាំងអស់យើងធ្លាប់កត់ថាព្រះអង្គប៉ិតជាមើលឃើញបញ្ហានៅក្នុងលោកទៅបោះជាសង្ឃតាមប៉តៃយើងឃើញគេក្រំតលាក់ខ្លួននៅលើភ្នំដើម្បីធ្វើអត្រីដែលមានភាពសុខសាន្តនិងរីករាយប៉ុណ្ណោះរូបរាងព្រះអង្គផ្លាស់ប្ដូរហើយទោះជាអ្នកម្នាងជួបគាត់ក៏មើលមិនស្គាល់ដែរពួកឯងចំអកយើងដោយការហៅយើងអ្នកម្នាងមែនទេសូមអ្នកម្នាងអភ័យទោសព្រះអង្គឲ្យពួកឯងមករះរៀងផ្លូវយើងឯងយើងចង់ជួបជាមួយព្រះអង្គម្ចាស់ទួនឲ្យយើងជួបឬក៏មិនឲ្យធ្វើស្ដេចមួយថ្ងៃគឺស្ដេចមួយជីវិតនាងព្រះហឺនហៅឈ្មោះត្រង់ផងយ៉ាងមិនទៅហើយថ្នាំពឺលោកគ្រូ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 មកហើយយើងបានឲ្យកំណើតតកូនប្រុសអ្នកដតីគេមិនបានស្ដីបន្ទោសយើងហើយថែមទាំងឲ្យយើងបន្តរស់នៅក្នុងវាំងទៀតមិនត្រឹមតែគេមិនប្រហាជីវិតរបស់យើងទេតែថែមទាំងទំនុកបំរុងយើងច្រានជាងមុនគេពិតជាល្អចំពោះយើងយើងរបួសហើយលោកគ្រូអ្នកក្លាហានគួរលោករបួសហើយខ្ញុំមិនអីទេតែទូចប៉ុណ្ណោះទោះជាលោកចង់កាប់ឬសម្លាប់ខ្ញុំគ្មានអីត្រូវនិយាយទេឲ្យក្បត់ទៅនាងវិញទៅ
អ្នកទាំងអស់គ្នាកុំធ្វើឲ្យនាងពិបាកអីឲ្យនាងចេញពីទីនេះទៅបានហើយទៅនាងចាក់យើងចុះយើងរងចាំនាងយូរណាស់មកហើយម៉ែជាអ្នកស្នាប់កូនគឺម៉ែកូនប្រុសកូនប្រុសម៉ែជាអ្នកដែលស្នាប់កូនអ្នកលះហានគោះមានអារម្មណ៍យ៉ាងម៉េចដែរនឹងអស់បានធូរហើយអរគុណលោកណាស់ល្អល្អលោកបានប្រថុយជីវិតដើម្បីជួយពួកយើងមិនអាចបង្ហាញកាត់នឹងគុណត្រឹមពាក្យសម្ដីទេសូមទទួលការគោរពអេកុំចឹងអីក្រោកឡើងក្រោកឡើងអុយយ៉ាមានរឿងអីពួកគាត់ត្រូវពើរបស់យីងគូគាត់ទ្រាំបានតែរយៈប៉ុណ្ណោះទេធ្វើយ៉ាងម៉េចទៅមិនបាច់បារម្ភទេក្រែងគ្រូអំប្រកាសខាងបន្សាប់ពើហេលោកគ្រូសើចបងត្រូវពើហើយឆាប់ឲ្យលោកគ្រូពូមើលទៅអមលីអស៊ីតូស៊ីគូអឈីនូដាជីគាត់ថាកុំបារម្ភទោះជាពួកឯងត្រូវពឺធ្ងន់តែជីវិតពួកឯងគ្មានគ្រោះថ្នាក់ទេពួកឯងនឹងជាក្នុងរយៈពេល2ថ្ងៃស៊ីគូអឈីនូដាជីខ្ញុំដូចជាធ្លាប់ឮពាក្យនេះពីមុនមកហើយចេះភាសាសំស្ក្រឹតខ្ញុំមិនចេះទេតែលោកបងចៅបានឲ្យខ្ញុំចងចាំក្បួនយិននៅផ្នែកចុងក្រោយគឺមានពាក្យផ្លាយផ្លាយទាំងនេះស៊ីគូអឈីនូដាជីដូចជាមាននៅក្នុងពាក្យព្រឹទ្ធាចារ្យនេះជាភាសាសំស្ក្រឹតណាមែនហើយខ្ញុំយល់ហើយនៅភូមិភាគកណ្ដាលកំរោមានមនុស្សពូកែសំស្ក្រឹតណាក្នុងចំណោមអ្នកក្លាហានរត់តែកំរោទៅទៀតបានអ្នកដែលមានក្បួនមកពីឥណ្ឌាគេចេះសំស្ក្រឹតមិនមែនជនជាតិចិនទេក្នុងន័យនេះក្បួនយានទាំង9រត់តែពិបាកយល់ទៅទៀតបំងទេវតាអស្ចារ្យមែនឯងមិនចេះសំស្ក្រឹតតែអាចចងចាំគិតថាបានវែងឆ្ងាយចាំផ្លូវដើរគឺពិតជាមិនគួរឲ្យជឿមែនមែនមែនរៀមច្បងហុងសាំងពិតជាស្មានមិនដល់ថាបងជិញបានជួបជាមួយគ្រូអំបងជិញប្រៀបដូចជាក្បួនជៀនរស់យ៉ាងអញ្ចឹងហើយគ្រូអំមិនត្រឹមតែចេះចិននឹងសាំងសក្រទេថែមទាំងចេះក្បាច់គុនទៀតមានអ្នកទាំងពីរហើយអាកម្ាំងនៃក្បួននោះចង់ក្រោយច្បាស់ជាអាចបង្ហាញចេញThank you.
ក្បាច់គុណយើងត្រូវបំផ្លាញហើយយើងត្រូវពឹកហាត់5ឆ្នាំដើម្បីប៉ះបើវិញតែបើយើងហាត់តាមក្បួននេះត្រូវហាត់តែ3ខែប៉ុណ្ណោះគឺស្មើនឹង5ឆ្នាំនោះហើយអញ្ចឹងគឺល្អណាស់ព្រះតេជាលោកគ្រូពួកខ្ញុំត្រូវពឹសរបស់ស្ដេចពឹសឲ្យយ៉ាងហ្វឹងនឹងត្រូវរបួសដោយក្បាច់ចំហគីងគក់គាត់អាចប៉ះបើដោយហាត់ក្បួនយិនបានទេប្រាប់គ្រូឲ្យពីក្បាច់យិនទាំង9នោះទៅគេច្បាស់ជាអាចជាដោយក្បួននេះហើយអត់ណាស់អត់ណាស់លោកគ្រូមានសង្ឃឹមហើយ